បងក្រុមរីកាជាមួយនឹងបងម្ដងទៀតបានអត់ឆ្លើយថាអូខេអូខេទៅឆ្លើយថាយកព្រមយកព្រមទៅឆាប់រស់រាន់ឡើងណាយេអូមិញថាក្មួយស្រីណាឆាប់ឆ្លើយយកព្រមទៅឆាប់បានកូនប្រើកុំឲ្យដោយពូនឹងមីងណាគ្មានកូនប្រើទេក៏ទៅខាត់ខ្លាំងណាស់មែនទេមែនហើយឆ្លើយទៅណាក្មួយឆ្លើយទៅកុំនៅអេអុញដល់ណាទៀតឆ្លើយទៅក្រៃអូនជាប្រពន្ធបងស្រាប់ហើយតាហេតុអីបានបងចាំបាច់សុំអូនរៀបការម្ដងទៀតទៅអីគឺបងចង់ចាំពេលវេលាមួយនេះគឺឥឡូវនេះបងចង់រស់នៅជាមួយនឹងបច្ចុប្បន្នពេលនេះណាមុននេះអូនស្មានតែបងមានការចង់ចាំវិញហើយថាអូនជាពីណាគេអត់ទេបងគឺនៅមិនទាន់ចង់ចាំអ្វីទាំងអស់តែបងមានអារម្មណ៍ថាអូនជាប្រពន្ធរបស់បងបងឈ្មោះដារ៉ូព្រមរៀបការជាមួយនឹងបងម្ដងទៀតណាអូអូនប្រយចូលណានជៀនអូអូបបសុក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 ចូលអើនេះរឿងបញ្ញាស្នេហ៍បញ្ញាបេះដូងសាយជុំទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍ពេលម៉ោង8ដល់ម៉ោង9យប់លើកញ្ចក់ទូរទស្សន៍បាយ័ន